សូមអនុមោទនាណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមសក្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គបានគង់ជាអធិបតីនាទីកន្លែងប្រារព្ធបុណ្យកម្មវេលាព្រឹកនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដ៏ខ្ពង់ខ្ពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចៈឧបន្នាចេឧបតវីពុទ្ធាទិអានុភាវេណដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រទីបគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោះវាចេះចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអីតោបរង្គតហមមន្តេសិសាមិកទិតីអំពីការប្ររព្ធធ្វើបណ្ឌនមសិការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពនិងរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចាច់ជុនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាព្រឹកនេះគឺជាព្រឹកថ្ងៃអាទិត្យ300ខែទុតិយាស័កឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី5ខែសីហាឆ្នាំ2012កម្មវិធីបុណ្យនេះគឺបានប្រារព្ធនៅនឹងគេហដ្ឋានរបស់លោកយាយជេងខុនស្ថិតនៅក្នុងភូមិខ្ពបលើឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលដោយម្ចាស់ដើមទានប្រធានផ្ដើមបន់គឺមានលោកយាយឧបាសិកាជេងខុនត្រូវជាម្ដាយលោកគ្រូឧបាសកបៃបននិងឧបាសិកាវត្តសុខាព្រមទាំងបុត្រឧបាសិកាសុខសុវណ្ណរដ្ឋានិងឧបាសកអនរស្មីព្រមទាំងបុត្រតើអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្ររព្ធធ្វើពិធីបុណ្យគម្រប់ខួប3ឆ្នាំទៅទេសកសលជូនចំពោះដល់វិញ្ញាណខន្ធរបស់លោកមាសសទ្ធាហៅ
ហៅអីគេខ្ញុំគ្រូគក់នឹងហៅគ្រូគក់និងលោកអិនសារុនហៅច្រូចច្រូចផងគក់ផងណាព្រោះព្រោះដែលបានទទួលមរណភាពកាលពីថ្ងៃសុក900ខែស្រាបឆ្នាំឆ្លូវពុទ្ធសករាជ2553ត្រូវនៅថ្ងៃទី15ខែសីហាឆ្នាំ2009ដោយរោគាពាធក្នុងបច្ចុប្បន្នមេយុ36ឆ្នាំចឹងមកដល់ពុទ្ធសករាជ56នេះគឺ3ឆ្នាំហើយ3ឆ្នាំជូនលោកគ្រូគក់ដែលគាត់ធ្វើមរណភាពទៅកាន់លោកខាងមុខខ្ញុំកណាអាភិបក៏បានទទួលការនិមន្តពីម្ចាស់ដើមទានប្រធានផ្ដើមបុណ្យដើម្បីសម្ដែងធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមស្ដាប់ជាធម្មទានពិសេសសម្រាប់ញាតិញោមអ្នកស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ពធតាមរយៈបព្វជុករបស់នេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាក្នុងវេលាព្រឹកនេះគឺជាពេលមួយដែលញាតិញោមបានទទួលយកនៅឱជារសនៃព្រះធម៌ទេសនាដែលតាក់ទិនក្នុងបញ្ហាកម្មដំណើរបុណ្យកុសលដែលយើងបានធ្វើធម៌ទេសនាគឺជាវិការៈមួយដើម្បីអោបស្ទប់នៅកាយវាចានិងចិត្តរបស់យើងនឹងឲ្យប្រព្រឹត្តទៅក្នុងសេចក្តីល្អទេសនាក៏មិនមែនមានតែក្នុងព្រះពុទ្ធសាសនាដែរសាសនាគេក៏មានទេសនាដែរគេមានទូលមានអវាទអញ្ចឹងដែរប៉ុន្តែក្រំថាយើងអ្នកកាន់ពុទ្ធសាសនាយើងត្រូវការយកនៅព្រះធម៌និងព្រះវិន័យរបស់ព្រះចិនស្រីជាអង្គម្ចាស់យកមកគោរពយកមកទូលមានយកមកបដិបត្តិអញ្ចឹងបានទម្លាប់ស្រុកខ្មែរយើងកាលណាធ្វើបុណ្យអត់ចោលលោកទេទេទោះបីជាពេលនោះលំបាកយ៉ាងម៉េចក៏ត្រូវតែតោងទាមដែលមានលោកសម្ដែងធម៌ទេសនាដើម្បីជាធម្មទានសម្រាប់បំភ្លឺធម៌ទេសនាគឺជាធម្មទានមួយតម្រង់ផ្លូវរបស់ពុទ្ធបរិស័ទអ្នកបដិបត្តិក្នុងពុទ្ធសាសនាការដែលយើងធ្លាប់អានគម្ពីរដីកាដូចជាព្រះសុត្តន្តបិដកព្រះអដ្ឋកថាដីកាយ៉ាងណាយ៉ាងណាតែយើងអត់ទាន់បានស្ដាប់ក៏អត់ទាន់អស្ចារ្យដែរញាតិញោមបានអានហើយបានស្ដាប់ទៀតនឹងដឹងទៅអស្ចារ្យហើយបើសិនជាបានស្ដាប់ហើយបានអានទៀតនឹងក៏អស្ចារ្យដែរនឹងតេតិនចំណេះដឹងក្នុងពុទ្ធសាសនាញាតិញោមដែលយើងកាន់ពុទ្ធសាសនាមិនមែនយើងចេះតែកាន់ដល់ថ្ងៃបុណ្យជាតិបុណ្យគេទៅថ្ងៃណាថ្ងៃសិលជាតិវត្តទៅអត់សិលក៏អត់ទៅវត្តទៅឃើញគេអង្គុយស្ដាប់លោកទេសជាអង្គុយគេទៅបើអត់មានលោកណាមកទេក៏មិនស្ដាប់ធម៌ទៀតទៅហើយក៏ហីទៅអានឹងមិនមែនអ្នកកាន់ពុទ្ធសាសនាទេញាតិញោមអានឹងគេហៅថាបលំបកូវញាតិញោមដែលឮពាក្យបលំបកូវហ៎តើបលំបកូវអត់ធ្វើអីទេនៅតែក្បែរចុងភៅបលំបកូវហ្នឹងហ្នឹងហើយខ្លាចតែបាត់កន្លែងចុងភៅ
ស្អីក៏អត់សូវខ្វល់ដែរពុទ្ធសាសនាយើងមិនមែនបលំបកើទេញាតិញោមពុទ្ធសាសនាយើងគឺអ្វីដែលជាសភាវៈពិតប្រកបដែលត្រូវលើកឡើងមកសម្ដែងអត់មានដើមបោកពុទ្ធបរិស័ទឲ្យជឿព្រះអង្គទេដែលយើងសិក្សាធម៌ព្រះអង្គរយៈពេលកន្លងមកព្រះអង្គមិនដែលបោកញាតិញោមឲ្យមកជឿព្រះអង្គទេអត់ដែលមកបោកញាតិញោមថាព្រះអ្នកបង្កើតទឹកបង្កើតដីអីទេត្រីប្រឹក្សាមនុស្សមនីលើផែនដីព្រះអ្នកបង្កើតព្រះអង្គមិនដែលបោកអញ្ចឹងទេព្រះអង្គសំដែងសភាវៈពិតអ្វីដែលមានលើលោកនោះគឺពិតពិតមានជាអាចដោយអរិយសច្ចៈធម៌គឺពិតអញ្ចឹងឯងទុក្ខសច្ចៈគឺពិតថាមនុស្សនោះគឺពិតទៅទុកអញ្ចឹងទៅបងហើយនរណាអ្នកបង្កើតមនុស្សមិនព្រះសម្មាសម្ពុទ្ធអ្នកបង្កើតមនុស្សទេព្រះអង្គក៏មិនមែនជប់មនុស្សឲ្យរស់ដែរសួរដែរហើយចុះបើសិនជាព្រះតមូលមិនក៏ព្រះអង្គមិនជប់មនុស្សឲ្យរស់មែនទេបើចេះដើរជប់មនុស្សទាំងរស់អញ្ចឹងដើរទៅជប់មនុស្សណាអាក្រក់អាក្រក់ឲ្យរស់គ្រប់គ្នាបើសិនជាព្រះអង្គចេះដើរជប់មនុស្សព្រះអង្គចេះជួយយកសេចក្តីអាក្រក់ពីមនុស្សអញ្ចឹងអ្វីទៅដែលជាសុក្រិតថាព្រះពុទ្ធសាសនាមានកម្មផលជាសំអាងបើសិនអត់កម្មផលផ្អែកទៅលើព្រះដោយសត្វថ្ងៃអញ្ចឹងមានសាសនាគេមួយនោះនិយាយអីក៏ព្រះនិយាយអីក៏ព្រះមិនបាច់ធ្វើអីទេមួយថ្ងៃអត់នឹកឃើញព្រះទៅព្រះគេជួយហ៎មិនបាច់មកប្របាក់ដូចយើងអង្គុយស្ដាប់លោកទេសចុកខ្នងចេះផងមិនបាច់ចាំមកប្របាក់ដូចយើងសុំសិលយកចង្ហាន់ទៅវត្តផងហើយរហូតដល់អ្នកយកចង្ហាន់ទៅវត្តគេថាអ្នកនឹងឆោតទៀតមានបាយហូបមកកើតនាំគ្នាហូបយកទៅឲ្យលោកក្មេងក្មេងកំឡោះកំឡោះស្ដោកនៅវត្តតើហើយវាសមមែនមើលសើកឡោះមានតើមានប្រពន្ធណាគ្រប់អង្គនេះតាមមើលទៅសើកឡោះតើអាត្មាកឡោះហើយចាស់ណាស់នេះកឡោះទាំងអស់នោះតើបើអាត្មាក៏កឡោះគ្រប់អង្គកឡោះដូចគ្នាណាហើយបើគេនិយាយអញ្ចឹងវាត្រូវមែនតែយើងអត់មានបញ្ញាតាមវិភាគហើយពិចារណាជឿតាមគេអញ្ចឹងទៅពុទ្ធសាសនាល្ងិតល្ងងអញ្ចឹងទៅជាថាអញ្ចឹងទៅតាមគេទៅតើយើងដឹងធម៌ដល់ច្បាស់ក៏យើងមិនមែនឃើញពុទ្ធសាសនារបៀបល្ងងថាយកបាយទៅវត្តទៅឆោតទេអត់ទេញាតិញោមអ្វីដែលញាតិញោមយកអ្វីដែលញាតិញោមធ្វើគឺដើរតាមលំអានរបស់អរិយបុគ្គលដែលគាត់បានធ្វើពីមុនមកអរិយបុគ្គលមានមហាបាសកអាណាថាបិណ្ឌគាត់មិនធ្វើមហាបាសិកាវិសាខាគាត់មិនធ្វើគាត់ថ្នាក់អរិយបុគ្គលសោតាអនាគាមិបុគ្គលហើយចុះតែយើងដើរតាមគាត់ហ្នឹងយើងមិនមែនឆោតណាបើគាត់ដំណើររបស់គាត់យើងដឹងក្នុងប្រវត្តិរបស់គាត់គាត់ទៅសួរគាត់នៅចាំតែគាត់បរិណិពាននៅឋានទេវលោកហ្នឹងគាត់មានត្រឡប់មកវិញអីទៀតហើយយើងមើលដំណើរអ្នកដែលមិនដែលធ្វើបុណ្យយើងដឹងហើយក្នុងប្រវត្តិព្រះអង្គសម្ដែងអ្នកដែលមិនដែលយល់បុណ្យដូចនាងចេញចាអីតើឋានសួគ៌ទៅនៅរកបធននេះស្រុកទីលោកសុស្រឹបញាតិញោមដោយតួអាងដោយពួកនេះក្រិនពួកអីដែលសម្លាប់ព្រះមហាមោគលានទាំង500នាក់ទីបំផុតត្រូវគេយកនាងកលយករណោះមករស់លើក្បាលដែលគេកប់ត្រឹមត្រឹមកកញាតិញោមមែនវាផ្ដាល់ឲ្យមកអញ្ចឹងហើយសួរថាហ៎អ្នកប្រាជ្ញចេះតែភូតយើងគេចេះចងក្រងសភុមកកំឲ្យតែយើងនឹងធ្វើអាក្រក់ទៅតាមពិតគ្មានព្រះឯណាត្រាស់ដឹងអីចុះអ្នកដែលគាត់ទៅឥណ្ឌាថតកលែងវត្តចេតពុនថតកលែងព្រះទេវទត្តពធននេះស្រូបហ្នឹងសើកុហកដែរបើមានចាស់ញាតិញោម
ចាញាតិញោមដោយក្រុងសាវត្ថីក្រុងរាជគ្រឹះនៅដល់សតថ្ងៃនឹងនៅគ្រឹះវត្តជាតពននៅដល់សតថ្ងៃនឹងកលែងព្រះអង្គគង់ច្រើនជាងគេដល់18វព្រះវសាហើយដូចកលែងនាងចេញចាបធននីស្រប់នៅដល់រាល់ថ្ងៃនឹងបើមិនជឿថ្ងៃណាមួយអញ្ជើញទៅគ្រប់គ្នាមើលចុះអើឲ្យដឹងថាហ្នឹងវាមានមែនប្រកាសមែនចុះបើមានអញ្ចឹងព្រះរឿងអីត្រូវកុហកយើងអ្នកប្រាជ្ញានិពន្ធមកបនបាមានមែនរុះសួរនៅពៀនវាមានមែនអញ្ចឹងទៅអ្នកដែលគេថាយើងឆោតឆោតហ្នឹងដល់យើងមានបញ្ញាដែរបានលែងឆោតលឺទេញោមខ្ពបលើតើតើយើងមានបញ្ញាដែរបានមិនឆោតកាលណាយើងអត់បញ្ញាយើងឆោតតាមគេតើអ្វីដែលល្អអ្វីដែលប្រសើរកុំគិតអីច្រើនញាតិញោមគិតថាដល់ព្រមដោយបញ្ញាពិចារណាកម្មផលរបស់ខ្លួនឯងកុំបាច់ពិចារណារឿងអ្នកនេះយកបន់អ្នកនេះយកបាបនៅនោះយ៉ាងណាយ៉ាងណាអត់ទេប្រហែលស្វាមីរបស់លោកយាយវិសាខាហើយនឹងឪពុកក្មេកក្រុមគ្រួសារខាងប្តីអត់ដែលស្គាល់បន់ណាដែលស្គាល់ធ្វើទានជាមួយព្រះសម្មាសម្ពុទ្ធនិងសមណវិខុសង្ឃផងតើលោកពួកសមាតថេមានលោកយាយវិសាខាគាត់អញ្ជើញទៅទីបំផុតមតកោវិលមកទាំងអស់ញាតិញោមដល់ឃើញអស្ចារ្យឃើញច្បាស់ច្បាស់ឃើញភាសាមែនមែនបាននាំគ្នាសម្រុកមករកអ្វីដែលត្រឹមត្រូវយើងនេះអត់ចាំបាច់មកមែនមែនមកសម្រុកអីទេសម្រុកតាំងពីក្មេងទៅហើយញាតិញោមញោមឮអត់តោះសម្រុកពីក្មេងហើយព្រោះអីយើងដឹងហើយតាធម៌វិន័យគឺមានយូរហើយចឹងថ្មគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងថ្មចង់សម្ដែងប្រវត្តិមហាសាវកបន្តទៀតកុំឲ្យខាតពេលណាញាតិញោមណាឥឡូវថ្មនឹងសម្ដែងប្រវត្តិអង្គទី50ញាតិញោមអង្គទី50ពនាមរបស់លោកព្រះនាមថាកិវំបតិញាតិញោមកិវំបតិកវមជើងបតសេអិកិវំបតិចាំដែរមើលតែនាមប៉ុណ្ណឹងតើព្រះកិវំបតិលោកគឺព្រះសម្មាសម្ពុទ្ធព្រះអង្គរាប់បញ្ចូលថាជាព្រះមហាសាវកដែរហើយបើនិយាយពីផ្នែករបស់លោកដែលព្រះអង្គសរសើរព្រះអង្គសរសើរថាលោកមានកម្ពូលខាងមានរិទ្ធអាចទប់នៅទឹកដែលចំនួនជន់បាននៅនឹងមកកន្លែងញាតិញោមព្រះកិវំបតិញាតិញោមក្នុងដំណើរតំណងរបស់លោកញាតិញោមពុទ្ធបរិស័ទព្រះកិវំបតិគឺជាបុត្ររបស់សេដ្ឋីម្នាក់ដែលនៅក្នុងក្រុងពារាណសីហើយក៏ព្រះកិវំបតិនឹងត្រូវជាមិត្តភក្តិជាមួយនឹងព្រះយសសកលបុត្រដែលជាបុត្ររបស់នាងសុជាតានៅនឹងក្រុងសាវត្ថីដែរព្រះយសមានមិត្តភក្តិចំនួន54នាក់ដែលមិត្តភក្តិធំធំកូនសេដ្ឋីសេដ្ឋីមានចំនួន4នាក់ទៀតគឺព្រះវិមលៈព្រះសុពាហុព្រះបណ្ឌជីនិងព្រះកិវំបតិរាប់ជាមួយនឹងព្រះយសមួយទៀតត្រូវជា5នាក់ហ្នឹងបូកជាមួយមិត្តភក្តិ50នាក់ទៀតទាំងអស់55នាក់មិត្តទាំងអស់ចូលមកបោះតាមព្រះយសបានសម្ដេចព្រះអរហន្តទាំងអស់ញាតិញោមញោមអើយសម្ដេចផលទាំងអស់ញោមមើល
នឹងមិត្តគេមិត្តធមិត្តអញ្ចឹងហ្នឹងញោមមិត្តគេនាំតែធ្វើបុណ្យមិត្តគេនាំតែធ្វើសេចក្តីល្អកាលណាមិត្តភក្តិគេសម្លឹងឃើញសេចក្តីថ្លៃថ្នូរត្រង់ណារួចចាក់ទុកគេប្រាប់គ្នាគេព្រះកវាំបតិនឹងឯងក្រោយពេលដែលលើតំណែងថាព្រះយសបានទៅបួសនៅព្រៃអសេបតនមិគទាយវ័នព្រះកវាំបតិដែលគាត់នៅជាបុត្ររបស់សទ្ធិកាលនោះបានទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធជាមួយនឹងវិមលៈសុពីហុកនិងបណ្ឌជីដល់រាប់ឈ្មោះអញ្ចឹងទៅញាតិញោមដឹងមួយណាទេស្រុកណាទេលោកហើយបណ្ឌជីស្អីនោះចាំស្ដាប់តាមវិទ្យុដឹងបានតេតេងតេតងគ្នារឿងហ្នឹងណាញាតិញោមទៅដល់សំណាក់របស់ព្រះយសហ្នឹងបានចូលទៅស្ដាប់អវាទអំពីព្រះយសស្ដាប់អត់ចូលចិត្តទេអត់ជ្រះឆ្លាទេស្ដាប់អត់សុបទេទៅបានព្រះយសនាំមិត្តភក្តិ4នាក់ហ្នឹងទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សម្ដែងនៅពធដល់សម្លាញ់ទាំង4នាក់មានវិមលៈមានសុពីហុកមានបណ្ឌជីនិងកវាំបតិហ្នឹងក៏បានសម្ដែងធម៌ទៅក្នុងកាលដែលព្រះដ៏មានវិភាកព្រះអង្គសម្ដែងធម៌ចប់សូមអនុញ្ញាតដើម្បីបព្វជិយបព្វជិយព្រះអង្គប្រទានជាអេហេភិក្ខុអេហេភិក្ខុបានន័យថាអ្នកដែលបួសអត់ចាំបាច់ទិញស្បង់ចីវរអត់ចាំបាច់កោសក់អត់ចាំបាច់ពាក់ស្បង់ចីវរខ្លួនឯងទេអេហេភិក្ខុណាញាតិញោមគ្រាន់តែព្រះដ៏មានវិភាកព្រះអង្គមានប្រពន្ធឯកាថាមនាលកិរវាំបតិចូលអ្នកជាអេហេភិក្ខុចោះខោអាវសម្លៀកបំពាក់សក់ដែលមានទាំងអបាលម៉ាត់ជ្រុះអស់ចេញពីខ្លួនមានតែចីវរនិងបស័យស័កនឹងឯងអស់សក់មានដូចថ្មចឹងឯងតងោលចឹងឯងណាញាតិញោមនឹងអស់ចឹងឯងអត់មានចាំបាច់ដូចសម័យយើងបច្ចុប្បន្នទៅបោះទៅទិញឡានមកកោទិញឡានមកកោហើយទិញជីពនៅផ្សារអូអស័យអូឡាំពេជ្រអីចេះតែទិញញាតិញោមតែអេហេអត់មានទិញទេបងត្រង់អនុញ្ញាតតែអេហេគឺបោះស្អាតអញ្ចឹងបោះហើយបានសម្រេចព្រះអរហន្តញាតិញោមសេចក្តីដែលលោកបានសម្ដែងអរហន្តគឺជាអរិយបុគ្គលឆ្នាក់ខ្ពង់ខ្ពស់បំផុតក្នុងពុទ្ធសាសនាការដែលកិវាំបតិបានសម្ដែងព្រះអរហន្តហើយលោកសុំការអនុញ្ញាតអំពីព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដើម្បីទៅគង់នៅនឹងស្រុកមួយញាតិញោមក្នុងទីអាស្រ័យមួយនៅនឹងអញ្ជនវ័នក្នុងព្រៃហ្នឹងណាញោមឈ្មោះព្រៃអញ្ជនវ័ននៅនឹងទីក្រុងសាកេតក្នុងព្រៃនេះឈ្មោះតាព្រៃអញ្ជនវ័ននៅក្នុងទីនឹងពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ភិក្ខុទាំងអស់លោកនិមន្តទៅច្រើនពេកពុទ្ធាសនៈសម្រាប់ព្រះអង្គមានសម្រាប់ព្រះរហន្តខ្លះលោកមានក៏ប៉ុន្តែភិក្ខុសង្ឃដ៏ច្រើនទៀតអាសនៈអត់គ្រាន់នៅក្នុងព្រៃអញ្ជនវ័នហ្នឹងអញ្ចឹងទៀមទាភិក្ខុដតីលោកសង្ឃជាប់នឹងអបជាមួយនឹងប្របជាមួយនឹងឆ្នេរទន្លេដោយទន្លេអញ្ចឹងលោកធ្វើអាសនៈលោកនៅក្បែរឆ្នេរទន្លេក្រៅពីហ្នឹងអត់មានកន្លែងសង្ឃទៀតទេទន្លេហ្នឹងគឺសារភូញាតិញោមតើទន្លេសារភូសរសរៈធរដសុភូវសរៈភូទន្លេហ្នឹង
ស្រាប់តែក្នុងរាត្រីដែលកំពុងតែសឹកនោះពាក់កណ្ដាលអត្រៀតញាតិញោមទឹកវាឡើងមកវាមានប្រាប់អីញាតិញោមអ្នកនៅក្បែរទន្លេទឹកឡើងដែរប្រាប់ដែរអត់ប្រាប់ញាតិញោមទឹកឡើងមកទោះតែទឹកឡើងមកមែនទេវិខសងផ្អើលឈូឆោស្រែកសំឡេងឡើងរំពងពេញព្រៃអញ្ជនៈវត្តហ្នឹងព្រោះឆ្លងឆ្លោស្លន់ស្លោដោយសារទឹកនឹងឯងវាឡើងខ្លាចក្រែងលោអត់មានកលែងសឹងទៅលិចបបាក់ព្រះដ៏មានវិភាកព្រះអង្គត្រង់ត្រាស់ចំពោះកិវម្បតិនឹងមនាលកិវម្បតិចូលអ្នកធ្វើយ៉ាងម៉េចកុំឲ្យទឹកនេះមកលិចភិក្ខុសង្ឃដែលកំពុងតែសឹងនឹងឯងកិវម្បតិនឹងក៏បានទទួលព្រះពុទ្ធដីកាអំពីព្រះអង្គដូច្នោះហើយកិវម្បតិប្រើរិទ្ធញាតញោមទឹកដែលរៀបមកដល់នឹងប្រើរិទ្ធឲ្យទប់ឲ្យជាប់ទៅហ្នឹងញាតញោមមើលញោមជាប់ញាតញោមដូចគេយកសៃយកតខាំងអញ្ចឹងណាក្នុងព្រះកម្ពីដីកាព្រះអង្គទ្រង់ត្រាស់សម្ដែងមើលទៅហាក់បីដូចជាភ្នំអញ្ចឹងទឹកដែលមកនៅទៅដូចកំពូលភ្នំអញ្ចឹងហើយនៅកន្លែងវិខសង្ឃនៅក្រោមដូចនៅជើងភ្នំទឹកកំពស់កំពូលភ្នំតែអត់មានជ្រាបមកដល់កន្លែងអញ្ជនៈវ័នដែលភិក្ខុសង្ឃលោកសង្ឃនៅទីហ្នឹងទេអស្ចារ្យសេចក្តីអស្ចារ្យដែលភិក្ខុឃើញច្បាស់អញ្ចឹងញាតិញោមដោយរិទ្ធរបស់ព្រះកិវម្បតិស្ដាយណាស់ញាតិញោមយើងកើតមិនបានទៅដល់ព្រៃហ្នឹងណាស់ញោមណាទឹកឡើងកំពស់ភ្នំឲ្យអាចខាត់បានណាញាតិញោមមើលដល់ឲ្យវាទៅទឹកវាចាឡើងកំពស់ភ្នំកំពស់ភ្នំរហូតដោយអំណាចនៃរិទ្ធនោះទឹកស្រក់ទៅភិក្ខុសង្ឃលែងមានការភ័យព្រឺព្រួចដែលជាបុត្រជនដែលបានចូលបួសមិនទាន់ជាព្រះអរហន្តអត់មានអ្នកភ័យព្រួយអីទៀតទេដែលឃើញព្រះកិវម្បតិប្រើរិទ្ធអញ្ចឹងកិត្តនាមកិត្តស័ព្ទរបស់ព្រះកិវម្បតិបានសុសសាយរន្ទឺគ្រប់ទីកន្លែងថាព្រះកិវម្បតិនឹងឯងជាព្រះអរហន្តដែលកំពូលខាងរិទ្ធមួយហើយលោកប្រកែណាស់ញាតិញោមបើទៅឋានសួគ៌ទៅមកផ្លែតមកវិញមកផ្លែតណាស់ប្រកែដោយព្រះមោគ្គលីអញ្ចឹងទៅចាក់ឋានចាក់តំមហាក្នុងសេរីសកវិមានលោកឲ្យទៅពេលថ្ងៃឆានត្រង់ហើយលោកទៅសឹកនៅហ្នឹងហ៎ញោមអើយសឹងធ្វើមើលនៅកត់នៅស្រុកមនុស្សទៅញោមណាស់ឆានត្រង់ហើយលោកទៅសឹកនៅឋានចាក់តំមហាឆានត្រង់ហើយទៅសឹងឋានចាក់តំមហាត្រង់សេរីសកវិមានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ថ្ងៃមួយព្រះអង្គគង់នៅកណ្ដាលជំនុំជនជាច្រើនបានតតឃើញព្រះកិវម្បតិកំពុងសំដែងធម៌ព្រះអង្គទ្រង់មានព្រះបំណងប្រកាសនូវគុណរបស់លោកដើម្បីអនុគ្រោះដល់មហាជនដែលកំពុងតែមកស្ដាប់ធម៌របស់ព្រះកិវម្បតិសំដែងធម៌ហ្នឹងព្រះអង្គប្រកាសនូវគុណរបស់ព្រះកិវម្បតិនៅក្នុងគម្ពីរខត្តកនិកាយថេរគាថាដែលមានសេចក្តីថាភិក្ខុណាដែលពង្វល់ទឹកទន្លេសារភូដែលរិតបានភិក្ខុនោះគឺកិវម្បតិជាអ្នកមិនអាស្រ័យមិនញាប់ញ័រដោយតណ្ហានិងតដ្ឋិទេវតាទាំងឡាយតែងនមស្ការចំពោះព្រះធេរៈនោះថាជាមហាមុនីជាអ្នកកន្លងនៅសង្កតធរទំពងជាអ្នកដល់នៅត្រៃនៃភពហៅថាជាព្រះមហាមុនីញាតិញោមស្គាល់មហាមុនីទេញាតិញោម
អត់ឲ្យរហូតតាតាស្គាល់ឲ្យរហូតយាយយាយអត់ឲ្យរហូតធ្វើមិនទេយើងជាស្រីស្តីទុនប្រពន្ធគេមុខមិនជ្រៅទៅមិនឆ្ងាយទេតិគុណអើយធម៌ទេសនាឯណាប្រចាំដូចតាតាចឹងជាទ្រាំអត់រហូតចឹងទៅណាញោមណាបាទក្រុងពាក្យថាព្រះមហាមុនីមុនីប្រែមកថាអ្នកប្រាជ្ញតើអ្នកប្រាជ្ញអ្នកសម្បូរប្រាជ្ញាមុនីតោះមហាមិនធំអញ្ចឹងឯងញោមហីមហាមិនធំមិនសម្បើមមហានោះវាអស់ចាបានន័យថាទេវតាទាំងឡាយតែនមស្ការតែនមស្ការនៅប្រទេសរៈនោះថាជាមហាមុនីគឺជាអ្នកប្រាជ្ញដ៏សម្បើមណែញាតញោមហីអ្នកសម្បូរប្រាជ្ញាដ៏សម្បើមបានគេឲ្យទេវតាឲ្យឈ្មោះលោកថាជាព្រះមហាមុនីចឹងអស់ចាណាស់មហាមុនីហ្នឹងយល់នៅញាតញោមយល់នៅតើមុនីប្រែថាម៉េចមែនអ្នកប្រាជ្ញចាំមើលដល់ស្អែកសួរមុនីថាម៉េចសោះស្អែកភ្លេចទៀតដែរតើអញ្ចឹងមុនីហ្នឹងប្រែមកតើអ្នកប្រាជ្ញហើយជាអ្នកកន្លងនៅសង្កតធរទាំងពួងពាក្យថាសង្កតធរបានន័យថាធរដែលប្រជុំតតែងសង្កតធរហ្នឹងធរដែលមានសភាវៈដែលប្រជុំតតែងឬសភាវៈដែលកំពុងតែនឹងបន្តបាអសង្កតធរបានន័យថាគ្មានសភាវៈប្រជុំតតែងអញ្ចឹងបានន័យថាលោកគឺជាអ្នកកន្លងនៅសង្កតធរទាំងពួងឈ្មោះថាដល់ត្រើយនៃភពហើយបានន័យថាលោកឆ្លងនៅធរដែលប្រជុំតតែងហើយលោកលែងមានជាតិលែងមានជរាលែងមានជាតិលែងមានមរណៈដែលតតែងដោយកុសលនិងអកុសលវិចិត្រក្នុងត្រៃភពទៀតហើយហើយលោកនឹងដល់នៅព្រះនិព្វានព្រោះលោកអស់នៅអសវៈតណ្ហានិងតថេទាំងពួងហើយឃើញទេញាតិញោមអញ្ចឹងលោកនឹងដល់ត្រើយគឺព្រះនិព្វានហើយក្នុងន័យធម៌ហ្នឹងចង់បញ្ជាក់មកថាអញ្ចឹងតើហ្នឹងឯងគេហៅថាជាព្រះមហាមុនីយល់មហាមុនីហ្នឹងញាតិញោមយល់ទេមុនីយេស័យនោះគាត់ថាមុនីមុនីយេស័យបាទមនីអីក៏មនីមនីប៉ាឡោក៏ប៉ាប៉ាអត់បាទអញ្ចឹងក្នុងន័យដំណើររបស់លោកហ្នឹងអញ្ចឹងញាតិញោមហើយលោកគឺជាកំពូលនៃភិក្ខុទាំងឡាយប្រកែកផាត់នៅទឹកចំនួនដែលជន់ឡើងបានឲ្យនឹកញាតិញោមអស្ចារ្យណាស់ញាតិញោមក្នុងដំណើររបស់លោកដែលតាក់ទិននឹងការអធិប្បាយធម៌របស់ព្រះកវានប្រតិធ្វើឲ្យសហធម្មិកៈនៅក្នុងសាសនានៅក្នុងសាសនាជាមួយគ្នាសហធម្មិកៈនឹងបានន័យថាអ្នកដែលប្រព្រឹត្តធម៌ព្រមគ្នាអ្នកប្រព្រឹត្តធម៌ជាមួយគ្នាអញ្ចឹងសហធម្មិកៈដោយលោកម្ចាស់ដែលបានបួសអញ្ចឹងថ្មខ្ញុំកណាបួសអញ្ចឹងនៅជាមួយគ្នាទៅជាទីពេញចិត្តនឹងគ្នាអត់មានចំនួនអត់មានកើតជារឿងច្រណែនជារឿងគុំគួនជារឿងកាត់ចែងគ្នាទេដោយសារលោកថ្ងៃមួយភិក្ខុសង្ឃទាំងឡាយបាននិមន្តទៅបណ្ឌបាទនៅនឹងក្រុងសហជនិយៈសហជនិយៈហ្នឹងនៅក្នុងដែនចេតយៈដែរញាតិញោមសហជនិយៈនៅក្នុងដែនចេតយៈដែលមានសម្ដែងក្នុងគម្ពីរសង្យុត្តនិកាយមហាវីរវៈនៃកោដេគាមវៈក្នុងកវំបតិសោតដែលភិក្ខុទាំងឡាយនិមន្តមកគម្ពីរបណ្ឌបាទក្នុងវេលាបច្ឆាភ័ណ្ឌញាតិញោមស្គាល់វេលាបច្ឆាភ័ណ្ឌទេ
អត់រហូតតើវេលាបច្ឆាផាត់បានទេតើវេលាផាត់ចុងក្រោយហ្នឹងហើយដោយបឋមមជ្ឈមនិងបច្ឆមអញ្ចឹងតើកាលណានិយាយថាបច្ឆាឬបច្ឆាហ្នឹងឬបច្ឆមឬបច្ឆាហ្នឹងគឺចុងក្រោយហើយឥឡូវគេហៅញោមបច្ឆមអវ័យដឹងទេញោមមិនមែនមជ្ឈមទេមុខនេះនោះបច្ឆមអវ័យតើតើបច្ឆមអវ័យគ្មានវ័យឯទៀតទេវ័យបច្ឆមអវ័យនោះគឺវ័យចិត្តដែរចិត្តអីញោមចិត្តអីចិត្តអីមែនចិត្តកំមទេបាទចិត្តបច្ឆាបច្ឆមនោះញាតញោមតាឈ្មោះបច្ឆមគឺនៅចិត្តទីបច្ឆាហ្នឹងហើយអញ្ចឹងវេលាបច្ឆាផាត់ហ្នឹងវេលាដែលព្រះភិក្ខុសង្ឃលោកឆាន់ហើយចុងក្រោយហើយឆាន់ហើយលោកនៅសន្តានាគ្នារឿងលើកឡើងក្នុងចំណុចដែលអស្ចារ្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមានភិក្ខុម្ដងលោកនៅលើកឡើងក្នុងជំនុំភិក្ខុសង្ឃនឹងថាបុគ្គលអ្នកឯណាមួយជាអ្នកឃើញច្បាស់នៅសេចក្តីទុក្ខបុគ្គលនោះឈ្មោះថាឃើញហេតុជាទីកើតឡើងនៃទុក្ខទាំងពួងផងឃើញទីរំលត់នៅទុក្ខផងឃើញបដិបទាជាដំណើរទៅកាន់ទីរំលត់ទុក្ខផងកាលបើភិក្ខុនោះឯងឃើញយ៉ាងនោះហើយពលយ៉ាងនោះហើយស្រដីយ៉ាងនោះហើយមានដីកាយ៉ាងនោះហើយព្រះកវੰបតិយល់មែនព្រះកវੰបតិនឹងឯងបានពលនឹងភិក្ខុទាំងនោះដូច្នេះថាមនាលអវសោអ្នកទាំងឡាយពាក្យនោះខ្ញុំបានស្ដាប់មកក្នុងសំណាក់ព្រះភ័ក្រនៃព្រះសម្ពុទ្ធខ្ញុំបានទទួលក្នុងទីចំពោះព្រះភ័ក្ររបស់ព្រះនិយោមនាលភិក្ខុទាំងឡាយបុគ្គលណាបានឃើញទុកបុគ្គលនោះឈ្មោះថាឃើញទុកសមន្តយៈផងឃើញទុកនិរោធផងឃើញទុកនិរោធគមមិនីបដិបទាផងបុគ្គលណាឃើញទុកសមន្តយៈបុគ្គលនោះឈ្មោះថាឃើញទុកផងឃើញទុកនិរោធផងឃើញទុកនិរោធគមមិនីបដិបទាផងបុគ្គលណាឯណាឃើញទុកនិរោធបុគ្គលនោះឈ្មោះថាឃើញទុកផងឃើញទុកសមុទ្ទយៈផងនិងឃើញទុកនិរោធគាមមីនីបដិបទាបុគ្គលនោះឈ្មោះថាឃើញទុកផងឃើញទុកសមុទ្ទយៈផងនិងឃើញទុកនិរោធផងស្ដាប់យល់យល់ដឹងទេយល់ទេយល់ខ្លះខ្លះណាញោមណាបាននេះតើបើសិនជាភិក្ខុនឹងឯងលោកសម្លឹងឃើញទុកហើយស្គាល់ទុកហើយដឹងទុកហើយបុគ្គលនោះប្រកបជាស្វែងរកនៅសមុទ្ទយៈទុកដឹងទុកស្វែងរកសមុទ្ទយៈទុកបាននេះតើស្វែងរកទីកន្លែងកើតទុកនឹងខុសអីដូចញោមបានស្រូវហូបទេនេះក៏ស្រូវអីនោះក៏បាយឆ្ងាញ់ម្ល៉េះព្រោះមានខ្លះធ្លាប់បន្លឺនៅវិជាមកអញ្ចឹងហើយជាប់បាយអង្គស្រូវអីមអូនដូចឆ្ងាញ់ឲ្យឆ្ងាញ់ម្ល៉េះថ្ងៃនេះម៉ែដូចហូបទៅមានកម្លាំងព្រឹសទៅហ្មងតោះឲ្យកូនគេប្រាប់ណាស់ម៉ែអានេះគេហៅស្រូវនេះអង្គស្រូវនេះអង្គស្រូវនេះអឺកិតឆ្នាំក្រោយធ្វើអានឹងទុកម៉ែហូបផងណាកូនអានឹងគេបានពូជមកពីណាពូជមកពីនេះពីនេះទៅសេចក្តីឧបមាយ៉ាងណាបុគ្គលអ្នកឯណាមួយដឹងទុកច្បាស់ហើយបានតែដឹងសេចក្តីទុកច្បាស់ហើយស្វែងរកនៅកន្លែងដែលនាំមកកើតទុកកន្លែងណាខ្លះដែលនាំមកកើតទុកដែលខ្ញុំបានទុកហ្នឹងមកពីហេតុអីហ៎ញាតិញោមមកពីហេតុអី
តែសัตว์លោកងោកងុយណាស់ឬស្គាល់ដាស់ក្រោកឡើងបាននោះកាលមុននោះនៅងោកងុយអត់ដែលបានដឹងទេព្រះសិទ្ធំជាស្គាល់ជ័យព្រះវិន័យជារឿងធំប្រសូតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់អរិយសច្ចៈជាអលងសម្រាប់ទួងឬច្បាស់សัตว์លោកងោកងុយណាស់ឬស្គាល់ដាស់ក្រោកឡើងបានអរិយសច្ចៈជាអលងសម្រាប់ទូងណែទុកកសាច់ចាក់នឹងទូងយើងអោមនុស្សហើយមនុស្សឯងកើតទុកណាទាំងប្រសងទាំងប្រសតនឹងសិតអ្នកទុកនឹងបានគេទូងស្គរនឹងបានលឺនោះក៏មិនគ្មានទៅលឺមួយម៉ាត់ទេញាតិញោមញោមលឺស្គរទូងនេះរាល់ថ្ងៃថៃមិនលឺបើចូលប្រសាបាន2ថ្ងៃហើយណាតើអានឹងមិនមែនស្គរនឹងទេអរិយសច្ចៈនឹងគឺជាអន្លងសម្រាប់ទូងឲ្យលឺញាតិញោមទូងឲ្យលឺទូងនេះគឺសំដៅលើឲ្យយើងនឹងដឹងយើងមើលដៃជើងមុខមាត់ភ្នែកតិចច្រមុះដាច់ຕົកឲ្យសក់ញាតិញោមຕົកឲ្យសក់ຕົកឲ្យសក់ហើយបើដឹងຕົកដែរគេចង្អុលមុខមិនក៏ខឹងគេម្លេះកុំឲ្យអ្នកឯងចង្អុលមុខខ្ញុំចង្អុលអត់បានទេញាតិញោមដឹងតែគេចង្អុលទៅតែច្រមុះនោះវាຕົកហើយគេចង្អុលចំភ្នែកអាភ្នែកនោះវាຕົកហើយចំមាត់អាមាត់នោះវាຕົកហើយប៉ិនកុំអ្នកណាចង្អុលមុខអត់បានសោះក្តៅតើងឥឡូវអញ្ចឹងបានន័យតែសេចក្តីនោះគឺຕົកដោយការចាស់ការឈឺយើងដឹងហើយទៅជាទម្លាប់ឥឡូវនេះញាតិញោមមនុស្សលែងសើខ្វល់យើងធ្វើមិនទៅបើមនុស្សវាតាមធម្មជាតិអញ្ចឹងកើតស្លាប់ស្លាប់កើតអញ្ចឹងណែពោលពាក្យអញ្ចឹងកើតស្លាប់ស្លាប់កើតអញ្ចឹងធ្វើមិនដែលមនុស្សយើងកើតមកវាត្រូវចាស់ហើយត្រូវឈឺហើយត្រូវស្លាប់អញ្ចឹងមិនដឹងធ្វើមិនអាហ្នឹងមកពីសាមញ្ញវិញលែងសើខ្វល់ហ្នឹងញាតិញោមណាចាស់ចាស់ឈឺស្លាប់តែសម្រាប់ព្រះអរិយបុគ្គលលោកខ្វល់ខ្លាំងជាងយើងឆ្ងាយណាស់ញាតិញោមលោកឃើញការកើតគឺការខ្វល់របស់លោកឯងលោកឃើញចាស់លោកឃើញឈឺលោកឃើញស្លាប់នឹងឯងជារឿងមួយដែលពិបាកសម្រាប់ព្រះអរិយបុគ្គលតែលោកខំតស៊ូដើម្បីឲ្យផុតកើតឲ្យផុតចាស់ឲ្យផុតឈឺហើយឲ្យផុតងាប់បាទលោកឃើញតែរឿងហ្នឹងណាញាតិញោមអញ្ចឹងបានព្រះអង្គមុននឹងចេញសាងបព្វជិះព្រះអង្គប្រមើព្រះអង្គទៅតតសួនជួបអីខ្លះញាតិញោមជួបទី1អ្នកចាស់ទី2អ្នកឈឺទី3អ្នកងាប់ទី4អ្នកបួសមែនទេញាតិញោមនេះតើលោកឃើញអ្នកបួសហ្នឹងមិនស្លត់ចិត្តទេអូណោះមានតែអ្នកបួសទេបានរួចចាក់ຕົកឃើញទេញាតិញោមអញ្ចឹងមែនលោកចេញទៅចាក់នគរចាក់បុត្រចាក់ភរិយាស្វែងរកនៅមុខកធរដើម្បីការត្រាស់ដឹងហើយយើងហ្នឹងមានតែបានចាប់អារម្មណ៍តែការកើតហ្នឹងវានាំឲ្យຕົកអីបើសិនការកើតຕົកមិនមែនធ្វើវិធីបកកូនតលាក់ចក្រានតឡើងចក្រានលន់ពេញភូមិទេធ្វើបាសនោះមែនទេញាតិញោមគឺមានតលាក់ចក្រានតឡើងចក្រានណែមានតលាក់អត់តឡើងទេញោមណាមកអំពីយើងសម្លឹងថាការកើតមកហ្នឹងវាគឺជាការសប្បាយហើយតើបានកូនបើថាចង់បានប្រុសដូចចិត្តនោះអោះបើសិនបានស្រីដូចចិត្តនោះឲ្យញុំបិទមាត់ទេប្រម៉ែគេមិនសូវប្រមាណទេបើយាយវិញនោះមិនបាច់ទេអោជើងម៉ែគេទៅទៀតណាញោមណោះណាញោមខ្ពបលើណោះអូអាគេអត់ប្រើហ្នឹងក៏ទៅបីកូនគេដែរមើឲ្យម៉ែកូនឲ្យម៉ែអើអាចៅឆ្លាតអាចៅឆ្លាងេងើអាអូនងេងើយូរទៅយាយហ្នឹងយ៉ាប់ជើងចៅទៀតមែនទេញាតិញោមមែនទេ
ខ្មែរមិនដែលមានចៅគេទេបើខ្មែរគឺនិយាយនិយាយតែអញ្ចឹងតើម៉ែឪគេល្មមទេតើពេលបានមកយើងមើលនេះថ្នមជាងម៉ែឪគេទៅទៀតហ្នឹងហើយអញ្ចឹងហើយបានតើមនុស្សយើងមិនសូវគិតតែរឿងការកើតមកជាទុកទេតែព្រះអង្គព្រះអរិយបុគ្គលលោកសម្លឹងឃើញការកើតគឺជាការនាំមកនៅទុកទាំងពួងឲ្យកើតភ្លាមស្រែកយំស្វាគមន៍ជីវិតណែញាតិយើងកើតភ្លាមទិរៈដែលកើតមកសើចដាក់ពេទ្យទេអត់ទេតើកើតមកត្រូវតែយំគឺដើម្បីបញ្ជាក់ថាស្វាគមន៍ជីវិតកើតមកគឺប្រកាសជាមានយំគ្រប់គ្រប់វ័យអញ្ចឹងឯងស្វាគមន៍ណាញាតិយើងមិនមែនស្វាខឹកទេស្វាគមន៍ស្វាគមន៍ជីវិតថាជីវិតប្រកាសជាមានភ័យគ្រប់ជាតិគ្រប់ពេលចាប់ពីកើតចេញនិតិរហូតដល់ថ្ងៃបិទភ្នែកវិញគឺត្រូវតែបង្ហូរទឹកភ្នែកឲ្យកំសត់អញ្ចឹងគ្រប់ពេលកុំថាអ្នកមានលុយអត់ដែរយំនោះញាតិញោមកុំថាអ្នកធំធំអត់ចេះយំនោះចេះយំដូចតែគ្នាទេតាណាញោមណោះកុំថាលោកសង្ឃបុស្សអត់ចេះយំនោះចេះយំដែរតាបើលោកនៅពុទ្ធជនពេលញោមលោកស្លាប់ឲ្យលោកយំតិចទេហ្នឹងអោបមកសេចក្តីទុកអញ្ចឹងតែយើងអត់ទេយើងអត់ដឹងថាអានឹងគឺជាទុកទេសបាយតាមដំណើរហ្នឹងទៅធ្វើម៉េចបើគិតតាមធម្មជាតិដែរអមនុស្សលោកកើតមកត្រូវស្លាប់ស្លាប់ត្រូវកើតអញ្ចឹងក៏លែងខ្វល់ទៅបើលែងខ្វល់ហ្នឹងបានយើងសល់ដល់រាល់ថ្ងៃហ្នឹងបើខ្វល់នោះចូលនៅពីទាំងព្រះគង់នៅនោះមែនទេញាតិញោមដោយសារយើងមិនសូវខ្វល់ហ្នឹងបានកើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតឥឡូវនឹងត្រូវផងរៀបចំអីវ៉ាន់ទៅទៀតស្រួលនេះលោកតិចមកដាក់ទំនីឯងហ្នឹងអត់ទេដឹងតែរៀបចំអីវ៉ាន់ទៅទៀតហ្នឹងអាក៏រៀបចំដែរញាតិញោមក៏រៀបចំដែរប៉ិនកុំភ្លេចណាញោមយកទ្រព្យសម្បត្តិទៅឲ្យច្រើនផងបើទៅបោះជំរំទីតាំងកន្លែងណាប្រយ័ត្នអត់ទ្រព្យសម្បត្តិចាយទ្រព្យសម្បត្តិនោះមិនចាំបាច់យកអីទៅច្រើនទេបើយកមាសយកដុល្លារយកប្រាក់រៀលយកអីហ្នឹងយកទៅកើតទេអាចារ្យយូគីអ្នកភ្លុកឲ្យខ្វេះយកអស់ហើយខ្លាចចេះតាមភ្លើងណាញោមតើបើយកអស់ហ្នឹងយកមិនបានទេអ្វីដែលយកបានទ្រព្យមាន7ដុំញាតិញោមញោមអើយទ្រព្យមាន7ដុំក៏ដូចជា7បង្វេចដែរទី1សទ្ធាធរណាំងទ្រព្យសទ្ធាហើយញាតិញោមទី2សីលៈតណាំងទ្រព្យសិលទី3ហិរិតណាំងទ្រព្យគឺការខ្មាស់បាបទី4អតបតណាំងទ្រព្យគឺខ្លាចបាបទី5សុតតតណាំងទ្រព្យការស្ដាប់ទី6ចាកៈតណាំងទ្រព្យគឺការលះទី7បញ្ញាតណាំងទ្រព្យគឺបញ្ញាទ្រព្យ7យ៉ាងនេះទៅបោះជំរំឯណាក៏អ្នកភ្លុកខ្វេះយកមិនបានដែរញាតិញោមឬនៅញាតិញោមឬនៅតើអញ្ចឹងយើងនឹងអ្នកត្រៀមលីលាកន្លែងហ្នឹងហើយអញ្ចឹងរៀបចំអីវ៉ាន់ទុកឲ្យហើយណាញោមណាតើរៀបចំអីវ៉ាន់ទុកឲ្យហើយតើមកអត់មានប្រាប់យើងទេញាតិញោមលោកងាត់នឹងមកអត់មានប្រាប់នរណាមួយម៉ាត់ទេណាញោមដឹងដល់ញាតិញោមដឹងលោកងាត់មកអត់មានប្រាប់ដល់អត់ប្រាប់ទេញាតិញោមម៉ែប្រយ័ត្នខ្លួនឯងណាញោមណាសេចក្តីទុកគឺច្បាស់អញ្ចឹងបានឃើញទុកហ្នឹងហើយបានព្រះកិវាន់ប្រទេតាអ្នកដែលឃើញទុកប្រកាសជារកនៅសមុទ្ទយៈកាលណាឃើញហេតុតែកើតទុកហើយប្រកាសជារកនិរោធៈគឺរកកន្លែងដើម្បីរលត់កាលណារកកន្លែងរលត់ហើយប្រកាសជារកនិរោធៈគាមិនីបដិបត្តិបដិបត្តិដើម្បីរលាស់ខ្លួនចេញចាកនៅទុកទាំងពួងព្រះកិវាន់ប្រទេបានហើយញាតិញោមតើបានទីរលត់ទុកទាំងពួងហើយនៅតែយើងទេណាញោមណាចឹងបានទេប្រវត្តិមហាសាវកចឹងទៅឲ្យញោមស្ដាប់ទៅលោកនឹងតស៊ូណាលោកនឹងប្រព្រឹត្តបន់ច្រើនណាស់បានលោក
ផុតការចាស់ផុតការឈឺផុតការស្លាប់បានលោកដល់អមតដ្ឋានគឺព្រះនិព្វានហ្នឹងអញ្ចឹងហើយបានស្មានលើកឡើងប្រវត្តិហ្នឹងសម្ដែងដល់ឲ្យញោមហ្នឹងបដោចិត្តណាព្រះអរហន្តមួយអង្គមិនមែនធ្វើលេងលេងដោយខ្ញុំថ្ងៃណាសិលក៏សិលទៅថ្ងៃណាអត់សិលក៏អត់ទៅថ្ងៃណាតនេទៅវត្តទៅថ្ងៃណាអត់តនេចំសិលមើលកូនតែគេទៀតទៅអាហ្នឹងអត់ទេញាតិញោមគឺលោកធម្មណាស់ក្នុងដំណើរជីវិតរបស់លោកនៅក្នុងដំណើររបស់លោកដែលថាទៅកាន់ទេវលោកឆានត្រង់ហើយទៅស្នាក់នៅឯសរីសកវិមានឆានត្រង់ហើយទៅនៅឯសរីសកវិមានតែតាំងក្នុងដំណើរនឹងមានសម្ដែងក្នុងគម្ពីរទីឃនិកាយមហាវគ្គត្រង់បាយាសេរីចញ្ញសោតញាតិញោមញោមអើយដំណើរដែលលោកបាននិមន្តទៅគង់នៅនឹងសរីសកវិមានសរីសកវិមានហ្នឹងនៅឋានតោះឋានចាតុមហារាជិកាញាតិញោមឋានហ្នឹងឋានទេវលោកជាន់ទី1ញាតិញោមក្នុងឋាននឹងពេលដែលថ្ងៃមួយលោកនិមន្តទៅកាន់ទីនឹងចូលទៅសំណាក់នៅនឹងក្រោមដើមឬស្សីដើមឬស្សីហ្នឹងក្នុង50ឆ្នាំផ្លែម្ដង50ឆ្នាំផ្កាម្ដង50ឆ្នាំផ្លែម្ដងញាតិញោមដែលឃើញផ្លែឬស្សីទេផ្លែដើមកាលណាឬស្សីផ្លែដើមឬស្សីហ្នឹងប្រកាសជាមានបញ្ហាមែនទេញាតិញោមតើ50ឆ្នាំឬស្សីផ្លែម្ដង50ឆ្នាំឬស្សីផ្លែម្ដងហើយដើមនឹងនៅតរថ្ងៃបើមិនជឿស្អែកឡើងទៅមើលចោះនៅឋានចាក់តមហាញាតិញោមស្អែកទៅមើលអីដើមស្សីនៅរថ្ងៃ50ឆ្នាំផ្លែម្ដង50ឆ្នាំផ្លែម្ដងព្រះកវាំបតិលោកបាននិមន្តទៅតកុងនៅនឹងដើមឫស្សីនឹងឯងញាតិញោមក្រោមម្លប់ត្រជាក់ត្រឈឹងត្រឆៃល្អណាញាតិញោមកន្លែងនឹងអាមាបើរៀបរាប់ចឹងដូចអ្នកធ្លាប់ទៅប៉ុន្តែឃើញក្នុងកាពីដាក់ចឹងទេញាតិញោមមិនដែរទៅទេចាំមើលថ្ងៃណាសកុតចាំទៅលេងញាតិញោមប៉ិនងាយទៅទៀតប្រហែលជា80ឆ្នាំហើយទៀតមិនដឹងដល់ទៅពេលលោកតកុងនៅទីនឹងមានព្រះរាជបុត្រមួយព្រះអង្គព្រះនាមថាបាយាសិរីចញ្ញៈណែញាតិញោមញាតិញោមអើយព្រះរាជបុត្រមួយអង្គព្រះនាមថាបាយាសិរីចញ្ញៈឃើញព្រះកិវាន់បតិចោះចាកអំពីវិមានទៅកាន់សំណាក់ព្រះកិវាន់បតិថ្វាយបង្គំលោកហើយព្រះកិវាន់បតិនឹងសួរមនាលទេវតាចោះមកពីខាងណាមានព្រះនាមអ្វីធ្វើបុណ្យអ្វីបានមកកើតទីនេះបបិទ្ធលោកម្ចាស់ខ្ញុំកណានឹងឯងគឺធ្លាប់ជាព្រះរាជានៅឯសេតតព្យនគរហើយបានបំពេញបុណ្យនឹងកាលពីមុនខ្ញុំកណាជាមនុស្សធ្លាប់តយល់ថាសត្វដែលជាឧបបាទិកៈកំណើតគ្មានទេស្ថានសួគ៌គ្មានទេបុណ្យនឹងបាបដែលសត្វលោកបានធ្វើឲ្យគ្មានទេហើយក្រោយមកកំបានតែព្រះកុមារកាសបៈបានពន្យល់ប្រាប់ដំណើរតំណងនោះកុំឲ្យខ្ញុំកណាមិនបានមកកាន់ទេវលោកជាន់នេះទេលោកម្ចាស់ហើយហើយក៏ពជាប្រាប់ព្រះកវាន់បតិព្រះកវាន់បតិលោកសួរថាចុះបានបុណ្យអីថាក្រោយមក
ខ្ញុំកណាបានធ្វើទៀនប៉ុន្តែការធ្វើទៀននោះខ្ញុំកណាមិនបានគោរពទៀនទេការធ្វើទៀននោះខ្ញុំកណាមិនបានឲ្យទទួលដៃទេការធ្វើទៀននោះខ្ញុំកណាមិនបានចិត្តចង់ទេគឺឲ្យដូចគេបោះចោលអញ្ចឹងលោកម្ចាស់ហើយការបំពេញទៀនទាំងអស់ហ្នឹងផលហ្នឹងបានមកកើតត្រង់ហ្នឹងឯងលោកម្ចាស់មើលវាមានស្កំស្កៃតែអត់មានមនុស្សនៅសោះនៅតែឯងទេញាតិញោមកើតទៅទេវបុត្រក៏កំសត់ដែរណាញោមមើលណងអ្នកធ្វើទៀនអត់ខ្វល់រឿងទៀនឲ្យអត់គោរពទៀនធ្វើឲ្យអត់សូវខ្វល់ទៀនដោយប្របាកបាយាសេអញ្ចឹងមានអីទៅដល់ទេវលោកឋានចាក់តមហាជាន់ទី1ណានៅតែឯងហ្នឹងទៅវាមានប៉ុណ្ណាប៉ុណ្ណីអត់មានអីនៅទៅទេញាតិញោមមើលគិតទៅស្ដាយវាមានណាញោមបើសិនជានៅជាតិនេះបបួលញោមទៅនៅអស់ទៅហ្មងចាប់ផ្លង់ម្នាក់មួយហើយញាតិញោមវាមានប៉ុណ្ណាប៉ុណ្ណីអត់មានអ្នកនៅទៅប្របាកបាយាសេមួយហើយព្រះកិវំបតិលោកកសួរមនីទេវបុត្រឯចង់អុត្តរមាណពដែលជាអ្នកនៅគាល់នៅបម្រើនោះគេធ្វើទៀនដែរឥឡូវគេទៅកើតទីណាបាយាសិរីជាញ្ញទេវបុត្រទូថាបពិតលោកម្ចាស់អុត្តរមាណពនោះឥឡូវហ្នឹងបានទៅកើតនៅឋានតាវតឹងហើយបរិវារគេក៏មានអត្តរមាណពនោះឥឡូវហ្នឹងបានទៅកើតនៅឋានតាវតឹងហើយបរិវារគេក៏មានវិមានគេក៏មានសីសីគេក៏មានព្រះកិវំបតិលោកភ្ញាក់ព្រឺត្មងទៅហាចុះព្រះរាជាបាយាសិគឺជាអ្នកមានសម្បត្តិចុះហេតុអីអត្តរមាណពអ្នកបម្រើសោះមិនក៏បានទៅបន់ខ្ពស់ជាងអ្នកដែលមានទ្រព្យសម្បត្តិឲ្យធ្វើទៀនទៅវិញបបិតលោកម្ចាស់មកអំពីអុត្តរៈនឹងគេធ្វើយករបស់ខ្ញុំកណាធ្វើមែនប៉ុន្តែគេគោរពទៀនគេឲ្យដោយគោរពគេមិនឲ្យដូចបោះចោលគេឲ្យដល់ផ្ទាល់ដៃគេឲ្យដល់ចិត្តទន់ភ្លន់គោរពនៅក្នុងទៀននោះអញ្ចឹងទោះបីជាត្រង់របស់ខ្ញុំកណាប៉ុន្តែគេធ្វើដូចរបស់គេគោរពគេស្រឡាញ់មែនអញ្ចឹងបានបន់គេទៅខ្ពស់ជាងខ្ញុំកណាទៅត្រង់នឹងឯងខ្ញុំកណាសុំផ្ដាំលោកម្ចាស់បើលោកម្ចាស់ត្រឡប់ទៅឋានមនុស្សលោកវិញសូមលោកម្ចាស់ជួយផ្ដាំអ្នកធ្វើទៀនទាំងអស់គ្នាផងសូមឲ្យធ្វើទៀននឹងគោរពទៀនផងសូមឲ្យធ្វើទៀននឹងកុំឲ្យដូចគេបោះចោលសូមឲ្យឡើងប្រគេនទាល់ដៃសូមធ្វើនឹងដោយចិត្តទន់ភ្លន់នៅក្នុងទៀនឲ្យត្រេកអរជានិច្ចផងលោកម្ចាស់ញោមអើយលើបាយាសិរីទេវបុត្រផ្ដាំហ៎លើគ្រប់គ្នានៅប្រយ័ត្នទៅតែឯងណាញោមណែលោកផ្ដាំមកហ្នឹងនឹងកុំបានព្រះកិវំបតិទេកុំអីអត់ដឹងថាលោកផ្ដាំមកយ៉ាងម៉េចទេញាតិញោមដែលញោមក្តីថ្មក្តីសំដែងប្រវត្តិហ្នឹងដែលសាព្រះកិវំបតិហ្នឹងបានទទួលភ្លាមបានស្ដាប់ផ្លេតឬភ្លាមច្បាស់ច្បាស់អញ្ចឹងហើយក៏យកមកប្រាប់នៅក្នុងឋានមនុស្សអញ្ចឹងឥឡូវប្រាប់ញាតិញោមទាំងអស់គ្នានៅខ្ពបលើណាញាតិញោមខ្ពបលើខ្ពបក្រមខ្ពបកដាប់ខ្ពបជំហៀងអីទាំងអស់បាទឲ្យតែខ្ពបញាតិញោមសុំតែធ្វើទៀនហ្នឹងឲ្យគោរពទៀនផងធ្វើទៀនហ្នឹងញោមឲ្យគោរពទៀនផងហើយឲ្យកុំដូចគេបោះចោលហឹយកហឹយកដាក់ចោលហ្នឹងហើយអ្នកឡើងប្រគេនលោកហ្នឹងពេលខ្លះរុញដាក់សម្រុកទៅលោកហ្នឹងហឹមែនខាងលោកខាងកូនមិនមករឹសមកមកបញ្ចេញកំហឹងដាក់លោកហ្នឹងតែខំមកវិញណាទីងតាំងមកគេហឹហឹទឹកសម្លោះក្តៅហើយផ្សែងឲ្យប្រុកតើចុ
អញ្ចឹងទៅវាកើតតែតោសាក្នុងបនខ្លួនឯងអត់បានគោរពទាននិងប្រយ័ត្នទៅតែម្នាក់ឯងអត់មានបរិវារណាញោមណាស្ដាប់បាយាសិនឹងគាត់ផ្ដាំមកផងឥឡូវហ្នឹងគាត់នៅឯចាក់តំមហានោះញោមវិញញោមណាចង់ទៅសុំអញ្ជើញមិនទាន់ចង្អៀតទេតំណើនោះញាតញោមគាត់នៅតែគាត់ទេចង់ទៅទេអត់ទាន់ទេអូមើលមុខអត់ទាន់ស្មា18អស់ក្មេងអលីងតើអញ្ចឹងឯងតំណើហ្នឹងឯងដែលលោកបានប្រាប់បានផ្ដាំមកហើយចង់បានវណ្ណៈពងពោះទេវតាដែលមានបរិវារទេវតាដែលមានវិមានដែលមានអីត្រឹមត្រូវគឺអុត្តរៈមាណពណោះអុត្តរៈទេវបុត្រជាអ្នកបម្រើរបស់ខ្ញុំកណាទេព្រះអង្គហើយប៉ុន្តែគេធ្វើដោយគោរពដោយចិត្តចង់សំដៅត្រង់ហ្នឹងលើកឡើងក្នុងចំណុចបនថ្ងៃហ្នឹងតិចញាតញោមពេលខ្លះម្ចាស់បនត្រូវជាញាតិមិត្តរបស់លោកគ្រូគក់ហ្នឹងគាត់ធ្វើទៀនតែយើងអត់មានអីធ្វើទេគេអញ្ជើញយើងមកញាតញោមបើគេអញ្ជើញយើងមកតែយើងដើរតួដោយឧត្តរមនុស្សទោះបីគេអញ្ជើញមកក៏ដោយតែគោរពទៀនហ្នឹងជំនួសគេញាតញោមពេលគេប្រគេនលំអោនចិត្តប្រគេនដូចគេដែរមិនបាច់ទៅដល់ដៃក៏បានលំអោនហើយត្រេកអរដោយចិត្តទន់ភ្លន់តែយើងធ្វើស្រួលឲ្យស້ອຍបានបនច្រើនជាងម្ចាស់បនទេណាញាតញោមនឹងម្ចាស់បនគ្រប់រូបប្រយ័ត្នដូចស្វាយចន្ទទីញាតិញោមទាំងអស់គ្នាអញ្ជើញមកលំអោនចិត្តដោយឧត្តរមេនុទៅបានដូចគ្នាតាញាតិញោមហើយមើលយើងមើលអ្នកបម្រើប្របាទបាយាសេនៅឯសេតាភ្យនគរទីបំផុតទៅកើតឋានតាវតឹងបាយាសិរីជញ្ញៈមកកើតចាក់តមហាមានអីអស់ចាណាញោមណោះណាញោមណោះបានតំណឹងរឿងហ្នឹងមកញាតិញោមដើម្បីឲ្យមនុស្សមនីទាំងឡាយហ្នឹងដឹងនៅក្នុងហេតុការណ៍ច្បាស់ច្បាស់អញ្ចឹងតំណើតំណងរបស់លោកនៅឯសរិសកកវិមានដែលមានរៀបរាប់ក្នុងបុណ្យកុសលដែលលោកបានធ្វើញាតិញោមតើបុណ្យកុសលដែលលោកបានធ្វើពីអតីតហេតុអីបានលោកទៅនៅសរិសកកវិមានពេលឆាន់ត្រង់ឲ្យលោកនិមន្តទៅពេលឆាន់ត្រង់ឲ្យលោកនិមន្តទៅកន្លែងហ្នឹងក្នុងអតីតជាតិរបស់លោកដែលមានរៀបរាប់តំណើតំណងរបស់លោកក្នុងគម្ពីរព្រះអត្ថកថាបរមត្តទីបនីដែលអធិប្បាយសេចក្តីនៃភាសាបាលីគម្ពីរខុទ្ទកនិកាយថេរគាថាលើកសម្ដែងក្នុងជីវប្រវត្តិរបស់លោកថាព្រះកិរាមបតិនឹងឯងធ្លាប់កសាងពីអតីតជាតិមកច្រើនណាស់ញាតិញោមនឹងនិយាយពីការកសាងបុណ្យបារមីរបស់លោកណាញាតិញោមកាលដែលរាប់ពីផតកាប់យើងថយទៅក្រោយចំនួន31កាប់កាលនោះមានប្រពុតមួយព្រះអង្គព្រះនាមថាសិក្ខីសម្មាសម្ពុទ្ធប្រពុតនឹងព្រះនាមសិក្ខីតើព្រះនាមសិក្ខីសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកកវំបតិបានកើតជាតកូលព្រាហ្មណ៍រូបឃើញព្រះសម្មាសម្ពុទ្ធអត់មានអីថ្វាយព្រះអង្គទេញាតិញោមមានតែការកម្រងដើម្បីថ្វាយចំពោះព្រះដ៏មានរភិយជាអង្គម្ចាស់រហូតការថ្វាយនោះឯងរាល់ពេលរាល់វេលាតែងតែគោរពព្រះសម្មាសម្ពុទ្ធសិក្ខីការគោរពការបដិបត្តិទាំងអស់នោះផលកុសលបានមកអស់អាយុអំពីនោះទៅបានទៅកាន់ទេវលោកអន្តលមកនៅក្នុងសាសនាពុទ្ធត្រង់ព្រះនាមថាកោនិកៈមនៈក្នុងការនោះគឺព្រះកិរាមបតិនឹងបានកើតជាអ្នកមានសទ្ធាជ្រះថ្លាមួយកសាងស្វេតឆាត់ញាតិញោមស្គាល់ស្វេតឆាត់ទេស្គាល់ហើយណាស្វេតឆាត់ណាញាតិញោម
កសាងស្វេតឆ័ត្រនឹងធ្វើហង្សសម្រាប់បូជាបច្ច័យដីថ្វាយព្រះដ៏មានពុទ្ធិព្រះនាមកោនាគៈមនៈរហូតអស់អាយុពីនឹងទៅបានទៅកាន់ទេវលោកទៀតចុះអំពីទេវលោកមកក្នុងសាសនាពុទ្ធព្រះនាមកស្សបៈសម្មាសម្ពុទ្ធលោកបានកើតក្នុងត្រកូលមួយគឺត្រកូលនីកោបាលនីកោបាលបានត្រកូលអ្នកចិញ្ចឹមសត្វគោញាតញោមញាតញោមណងៃត្រកូលអ្នកចិញ្ចឹមសត្វគោញាតញោមក្នុងតំណែងតំណងនៃព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនាមកស្សបៈនឹងឯងនីកោបាលដែលជាតួអង្គរបស់ព្រះកិវំបតិនឹងថ្ងៃមួយឃើញព្រះខ័យណាស្របលោកនិមន្តទៅបណ្ឌបាទហើយទៅឆាន់នៅនឹងអារាមអត់តន់បណ្ឌបាទទៅវាកុនម៉ោងឆាន់នៅកណ្ដាលវាលហាលថ្ងៃក្តៅណាញោមដោយយើងម៉ោង10ម៉ោងមកដល់10ហ្នឹងវាកុនចង្ហាន់លោកមកនិមន្តបណ្ឌបាទទៅចូលវត្តអត់តន់លោកឆាន់នៅកណ្ដាលវាលហ្នឹងនីកោបាលនឹកឃើញថាតែលោកម្ចាស់មិនគួរណាអីលោកម្ចាស់មកឆាន់នៅទីវាលចឹងសោះណោះលោកមើលលោកហ្នឹងមិនមែននិយាយមួយលោកទេណាញោមលោកមើលលោកអោអាណិតលោកម្ចាស់ណាឆាន់ផងបាក់ញើសផងមើលកណ្ដាលវាលថ្ងៃក្តៅចេះគិតធ្វើយ៉ាងម៉េចចេះខ្ញុំពេលដែលលោកម្ចាស់និមន្តទៅបាត់ញាតញោមពេលដែលនិមន្តទៅបាត់នាយកោបាននឹងឯងបានយកដើមឫស្សីយកទៅដាំកន្លែងដែលលោកគង់ហ្នឹងតើដើមឫស្សីញាតញោមញោមស្គាល់ឫស្សីអត់ហ៊ឹមលោកសួរអីចឹងចេះសួរទៅប្រមុខជួរហើយយកដើមឫស្សីយកទៅដាំកន្លែងហ្នឹងញាតញោមដាំទៅហើយនិមន្តព្រះខ័យណាស្រោបបបិទ្ធលោកម្ចាស់ពេលលោកម្ចាស់មកធ្វើផតកិច្ចនៅត្រង់ណាត្រង់ណាបោះពេលមិនតាន់ពេលហើយសុំលោកម្ចាស់មកគង់នៅទីនឹងជាប្រចាំផងលោកម្ចាស់ហើយកសាងមណ្ឌបមួយទៀតនេះនោះកសាងមណ្ឌបមួយទៀតកន្លែងដើមឫស្សីហ្នឹងថែរក្សាដើមឫស្សីហ្នឹងឲ្យទៅជាមណ្ឌបត្រឈឹងត្រឆៃហើយមានមណ្ឌបសម្រាប់គង់នៅលើហ្នឹងទៀតព្រះខ័យណាស្រោបលោកនិមន្តមកប៉ុនចង្ហាន់លោកមកឆាន់នៅទីនឹងតិចត្រឈឹងត្រឆៃហ្នឹងល្អណាស់ញាតញោមលោកតែងតែប្រព្រឹត្តអញ្ចឹងនាយកោបាលតែងតែធ្វើអញ្ចឹងរហូតដល់ធ្វើផ្ាត់ថ្វាយព្រះភិក្ខុសង្ឃទៀតនិយាយច្រូតកាត់ដល់ក្រីអស់អាយុអំពីព្រះពុទ្ធទ្រង់ព្រះនាមកស្សបៈដែលគាត់កើតជានន្តកោបាលនឹងមកទៅកាន់ទេវលោកពេលដែលទៅកាន់ទេវលោកហ្នឹងគឺទៅកន្លែងសិរីសកវិមានហ្នឹងញាតិញោមកន្លែងដែលគាត់ដាំដើមឫស្សីហ្នឹងណាញាតិញោមអានិសងហ្នឹងដើមឫស្សីហ្នឹងដុះនៅឋានចាតមហាហ្នឹងដែលដាំនៅមនុស្សកាលក្នុងសាសនាពុទ្ធកសបៈហ្នឹងដើមឫស្សីហ្នឹងនៅនឹងឋានចាតមហាហ្នឹងដុះនៅក្នុងទីកន្លែងហ្នឹងរហូតតិចមនុស្សប្រឈឹងប្រឆៃគាត់នឹងឯងទេវបុត្រនៅចាតមហាញាតិញោមទៅចូលទៅអង្គុយចូលទៅជ្រកដោយអានិសងបានដាំដើមឈើថ្វាយព្រះភ័យណាស្របលោកជ្រកកោនចាស់យើងឥឡូវវិលមកយើងវិញចាស់យើងយើងបានធ្វើអីខ្លះក្នុងសាសនាញាតិញោមធ្លាប់កសាងវត្តនៅធ្លាប់ច្រើនតែខ្លះខ្លះដែរណាញោមណាខ្លះខ្លះទៅកុំអោយអត់តើដល់ហើយទៅមិនបាច់ចូលទេគ្រាន់តែសូមអនុមោទនាបុណ្យពីគេក៏បានដែរញាតិញោមខ្វះអីបរិវារលោកយាយវិសាខាគាត់គ្មានអីចូលទេណា
គ្រាន់តែលោកយាយវិសាខាធ្វើបុណ្យហើយគាត់ត្រេកអរសាធុសាធុសាធុសំចែកបុណ្យអំពីអ្នកម្នាងផងបានបុណ្យគេដែរញាតិញោមមើលអស្ចារ្យណាស់បុណ្យស្រួលអញ្ចឹងគាត់ថាសាធុបាច់សាទានទេញាតិញោមគាត់ថាសាធុសាធុបានបុណ្យគេដែរញាតិញោមមើលអញ្ចឹងឯងកាលណាយើងប្រព្រឹត្តនៅអ្វីដោយព្រះកិវាមបតិអញ្ចឹងបានមកទៅកើតក្នុងទីឋានចតុមហាក្នុងសាសនាពុទ្ធព្រះនាមសមណគោតមដល់ពេលព្រះអង្គយើងឥឡូវហ្នឹងណាញោមព្រះអង្គព្រះនាមសមណគោតមព្រះកិវាមបតិក៏បានចោះចាកអំពីឋានទេវលោកតចោះចាកអំពីឋានទេវលោកមកកើតក្នុងត្រកោសេដ្ឋីមួយនៅក្នុងក្រុងពិរាណសីត្រកោសេដ្ឋីនឹងនៅក្នុងក្រុងពិរាណសីនឹងឯងគឺជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមកអំពីទេវលោកក្នុងជាតិចុងក្រោយហ្នឹងញាតិញោមពេលណាពេញរូបពេញរាងស្គាល់ព្រះយសៈស្គាល់ព្រះវិមលៈស្គាល់ព្រះបណ្ឌជីសុពីហុមិត្តភ័ក្ដិ5នាក់រួមទាំងអ្នក50នាក់ទៀតចាសសួរតើហេតុអីបានគាត់ទៅស្គាល់គ្នាច្រើនម្ល៉េះមិត្តភ័ក្ដិសិស្សអ្នកមានអ្នកមានក្នុងកាលមួយក្នុងការកើតក្នុងជាតិមួយអត់មានប្រពុតត្រាស់ដឹងទេអ្នកទាំង55អ្នកហ្នឹងញាតិញោមគឺជាមិត្តភ័ក្ដិនឹងគ្នាដើរទៅលេងកំសាន្តទៅស្រាប់តែមកវិញឃើញស្ត្រីម្នាក់ឆ្លងទៅលេងអត់រួចណាញោមកូននឹងម្ដាយស្លាប់នៅក្នុងពោះទាំង2អ្នកនៅកណ្ដាលថ្នល់មនុស្សអនាថាយើងស្គាល់មនុស្សអនាថាទេអត់មានអ្នកថាអនាថាហ្នឹងណាញោមតើមនុស្សអត់មានអ្នកថាហ្នឹងហើយអត់មានអ្នកទីពឹងមនុស្សអត់មានអ្នកអាស្រ័យនៅមនុស្សអត់មានអ្នកជួយអ្នកចិញ្ចឹមអ្នកបីបាច់ថែរក្សាស្លាប់ទាំងម្ដាយទាំងកូនទាំងពោះធំប្រពន្ធកជើនឹងញាតិញោមម៉ែនៅកដាលផ្លូវហ្នឹងទៅតោះហើយអ្នក55អ្នកបានរៀបចំចាត់ចែងសពរបស់គាត់ដោយសេចក្តីសង្វេគសែងទៅដល់ព្រៃស្មោះសានដាក់កោអស់ដុតទៅវេលាដែលដុតអ្នក50អ្នកក៏បានសុំត្រឡប់ទៅផ្ទះមុនទុកនៅសល់តែ5នាក់ទេគឺជាតួអង្គរបស់ព្រះយុសមួយតួអង្គរបស់ព្រះវិមលៈមួយតួអង្គរបស់ព្រះសុពាហុមួយតួអង្គរបស់ព្រះបណ្ឌជីនិងព្រះកិវាន់បតិនឹងតួអង្គ5នាក់ហ្នឹងណាញាតិញោមនៅហ្នឹងបងបូជាសពហ្នឹងដុតដុតទៅឆេះអត់អង្គយកឈើតួអង្គព្រះយុសយកឈើយកទៅចាក់គាត់ចាក់ខ្មោចហ្នឹងណាញោមចាក់គាត់ប្រែខ្មោចហ្នឹងដុតឆាប់អស់ក៏ចាក់ទៅវាធ្លាយអាកន្លែងដែលបាត់ក្បាលពោះក្បាលអីនោះវាចេញមកចេញអាសាច់ចេញអាខ្ទួអាឈាមនឹងមកធ្វើឲ្យកើតនៅសេចក្តីសង្វេគពិចារណានោះអាសពផ្លែទៀតយំព្រះយុសបានពិចារណានោះអាសពមិត្តភ័ក្ដិ4នាក់ទៀតវិមលៈបណ្ឌជីសុពាហុនិងកវំបតិពិចារណានោះអាសពនឹងទៀតសង្វេគតស្ដុតគិតទៅអស់ណោះសាច់ដែលល្អខ្លួនដែលល្អសេចក្តីដែលថាស្អាតស្អាតទាំងអស់នោះឥឡូវនេះគ្មានកន្លែងណាស្អាតទេរូបគាត់អញ្ចឹងរូបយើងក៏ដូចគ្នាអញ្ចឹងដែររបស់ដែលមិនស្អាតដូចគ្នាបានពិចារណាហើយនាំទៅប្រាប់មិត្តភ័ក្ដិ50អ្នកដែលទៅផ្ទះមុននោះញាតិញោមប្រាប់ទៀតប្រាប់អ្នក50អ្នកហើយប្រាប់តបប្រពន្ធដល់កូនទៀតចម្រើននោះអសពរហូតតរតែសាសនាពុទ្ធសមណគោតមនឹងលោកកើតមក55អ្នកជាមិត្តភ័ក្ដិគ្នាទៀត
តែអ្នកទាំង5អ្នកដំបងជួបគ្នាមុនបានទៅបោះមុនព្រះយុះអ្នកពិចារណាសពហ្នឹងមុនគេបានទៅបោះមុនគេក្រោយមកបានវិមលៈបានសពពីហោបានប៉ុនជីបានកវាមប្រទេសហ្នឹងទៅបោះក្រោយទៀតតើលបោះបាន5អង្គហើយតើបានអ្នក50អ្នកឬតំណាងតមិត្តភក្តិទៅបោះនាំគ្នាទៅតាមក្រោយទៀតទាំងអស់55អ្នកបោះទាំងអស់ញាតិញោមរហូតដល់បានបោះតំណាតំណងរបស់ព្រះកិវ័នប្រទេសនឹងមានសេចក្តីអស្ចារ្យច្រើនទៀតញាតិញោមដែលមិនអាចពោលរៀបរាប់ឲ្យអស់បានឲ្យពុះស្ដាបានតែលើកឡើងបញ្ជាក់ក្នុងប្រវត្តិរបស់លោកពេលដែលបានចូលសាងភ្នោះហើយព្រះអង្គក៏បែងចែកនៅក្នុងវេលាបឋមពោធិកាលឲ្យព្រះកិវ័នប្រទេសឲ្យព្រះអរហន្តថ្មីថ្មីដែលទើបតែបោះមានដំបងដំបងហ្នឹងទៅផ្សាយសាសនាមួយផ្លូវក៏ឲ្យទៅ2អង្គមកផ្លូវឲ្យទៅ1អង្គមកផ្លូវឲ្យទៅ1អង្គដើម្បីប្រកាសសំដែងធម៌ទេសនាតើដើម្បីប្រកាសសំដែងធម៌ទេសនាផ្សព្វផ្សាយពធម៌របស់ព្រះបរមសាស្តាចារ្យទៅបានមានធម៌មានវិន័យរីកសាយភាយមកដល់សពថ្ងៃក្របដណ្ដប់នៅក្នុងចម្ពូទ្វីបក្របដណ្ដប់ទាំងអស់ណាញោមណាដល់កាលដល់វេលាក៏ព្រះកិវ័នប្រទេសលោកចូលព្រះបរមនិព្វានទៅរហូតមកដល់សពថ្ងៃនេះព្រះកិវ័នប្រទេសលែងត្រឡប់មកចាស់មកកើតមកឈឺមកស្លាប់ទៀតហើយចូលព្រះនិព្វានហើយសូមអនុមោទនាចាប់ហើយនឹងប្រវត្តិរបស់លោកចប់ហើយណាញោមណាហើយនឹងការសម្ដែងក្នុងប្រវត្តិរបស់ព្រះកិវ័នប្រទេសហ្នឹងក៏សំកាលវេលានឹងចប់ប៉ុណ្ណេះមុននឹងបញ្ចប់ពធទេសនាខ្ញុំកណាអាត្មាភាពសូមសំណាក់ជាស្រ័យអំពីបតីទឹកចិត្តប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ក្រែងលោកាសម្ដែងធម៌មានចំណុចលឹះលោះខ្វះខាតដោយប្រការៈណាមួយសូមប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រះមេត្តានិងមេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងមុននឹងចាប់ធរទេសនាសំលើកបុណ្យកុសលជូនចំពោះដល់លោកមាសសុធាកៅគ្រូគុកនិងលោកអិនសារុនហៅជ្រូចដែលបានទទួលមរណភាពទៅកាន់លោកខាងមុខសូមបានបុណ្យបានកុសលរួចចាក់អំពីទីដថោទៀតទៅកាន់សុគតិភពសោយសម្បត្តិទឹកដ៏វិសេសវិសាលម្យ៉ាងទៀតប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់ធរនៅទីនេះស្ដាប់ធម៌តាមពហុជុសម្បានបនបានកុសលដែលលំនាំតាមព្រះមហាសាវកនឹងទីបំផុតនៃជាតិសូមអោយអស់នៅអាសវៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបនអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្កេតអ្នកសមត្ថាបទទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះកិវ័នប្រទេសសន្មត់ថាចប់ដោយសង្ខេបម្នាក់ឯងអេវ៉ាំង